បរិស័ទរបស់ខ្ញុំអរអរចាំទៅតាមខ្លួនចំណាយយើងវិញចំណាយខ្លះបាត់មកចំណុចស្មារតីចូលចិត្តលេងជាយូរអីពីព្រោះអ្នកទៅរៀនក៏មិនចេះដែរបើតាមគ្នាចំណាយខ្លះបានមិនជំរុញពីចូលណាបើចាប់យកបានណាបើអត់មើលរឿងរបស់គេគឺទៅវិញចឹងយកស្មារតីជ្រើសជ្រើសរបស់អាមេរិកខ្ញុំថាវាមិនជំរុញបានថាទៅប្រហាក់ទៅរបស់វាគឺចាប់ខ្លួនតែពីខាងនេះចាប់ខ្លួនតែខាងនេះមិនដល់តតមកវិញទៅតែគណៈមនុស្សអាចពីព្រោះដូចជាតំណងនៅក្នុងដែនដីមួយដែលយើងចង់ដល់ទីណាយើងគឺជាគណៈមនុស្សមួយដែលយើងចង់ទៅដល់ទីណាវាមិនមែនគោរពអ្នកដទៃទេតែវាគោរពយើងឯងហើយយើងអង្គើខ្លួនហើយយើងអង្គខំទៅតាមឡានអានអាចទៅតាមទីអញ្ចឹងមកក្នុងរឿងប្រាជាខ្លួនមនុស្សខ្លះមានម៉ាយចិត្តទៅនៅក្នុងជីវិតនៅក្នុងជីវិតទីទៅវិញគ្មានណាបានយកដឹងអំពីជំរឿនយើងចិត្តនៅបកគោយើងទីហើយក្នុងសង្គមខ្មែរដែលយើងអស់អញ្ចឹងក៏ដោយថាហើយថាដូចគេទៅទៅដល់ថាហាក់ទៅតាមចិត្តមនុស្សជាចោះចាំពីរបស់មិត្តឲ្យមានជំរឿននៃទីក្ដីស្នេហាទៅប្រកបជំរឿនអំពីជំរឿននៃការយកដឹងរបស់តារាភាពយន្តទីទីដើម្បីចាំមើលតារាភាពយន្តខ្មែរយើងឲ្យទៅជាសម្ភារក្នុងទីទីក្នុងរយៈនេះក្នុងតាមរយៈនេះគេទៅទីណានិយាយអំពីសំខាន់មិនហើយទៅដល់ទីណានៅចាប់បានមិនតែតមកទោះគ្រឹះគ្រឹះទេមិនមែនទេជាសំខាន់ជាសំខាន់ថាមានចូលទីល្បីល្បាញមកតើយើងមានការរំខានក្នុងចិត្តអីទេមិនចូលទៅការយកបានដោយយើងយ៉ាងម៉េចទេចូលទៅការទៅខាងខាងខ្ញុំអំពីជំរឿនចិត្តនៅក្នុងមុខចិត្តរបស់វាដែលវាបង្ហាញទៅខាងខាងនេះថាអ្នកដទៃអាចជាគិតអញ្ចឹងណែនខ្ញុំដំបូងដៃក៏បានគិតដូចអ្នកដទៃចឹងដែរថាខ្លួនទៅជាទួលក្នុងល្បីល្បាញមួយវាអស្ចារ្យខ្លាំងណាស់ចូលតាមពេលដែលខ្ញុំមកដល់ស្ថានភាពនេះខ្ញុំចេះថាខ្ញុំយល់ខ្ញុំចង់ឆ្លើយទៅស្ថានភាពបានវិញទីទួលវិញទីទួលសក្តានុពលនេះខ្ញុំនៅខ្លាយទៅជាបុគ្គលមួយដែលជួយសម្រាប់ខ្លួនឯងហើយពីគម្រោងនេះសម្រាប់អ្នកដទៃខ្ញុំមានខ្លួនឯងញ៉ាំញ៉ៃខ្ញុំហាក់ដូចជាកូនចក្រការមួយដែលជាកម្មនៅក្នុងទីសម្រាប់ខ្ញុំខ្លួនឯងអ្នកដទៃគឺអាចជួយរបស់ខ្ញុំទាំងជំនាញត្រូវបានបំពេញទាំងអស់នៅក្នុងអីក៏តាមចិត្តរបស់ខ្ញុំបានបំសំនឹងដូចនេះចិត្តក៏តាមចិត្តខ្លួនទៀតមិនខ្លាំងមិនមែនចិត្តក៏នៅទឹកចិត្តខ្លួនបើសម្រាប់ពីខ្ញុំទៅជួយជាមួយអ្នកថាខ្ញុំក៏មិនមែនចិត្តមិនខ្លាំងរហូតជីវិតអាចជារបស់ខ្ញុំចាស់ប្រមាណត្រូវបានបំផ្លាញព្រោះតែជីវិតជាតារាដ៏ល្បីនេះចាក់ទីចាក់ទីភ្នែកអាចយកទៅប្រកបដោយសង្គមមកឲ្យខ្ញុំមានច្រើនយកទៅនៅពេលខ្លះខ្ញុំយកខាងលើយ៉ាងសំខាន់សម្រាប់ខ្ញុំខ្ញុំចង់ដើរទៅរកជីវិតបានវិញនៅទីនេះបងប្អូនអតិថិជនយកបានរបស់នេះទឹកថ្នាំនៅថ្ងៃមួយបងប្អូនទាំងអស់មានចិត្តណាស់នៅចិត្តរបស់ខ្ញុំចិត្តបងធៀបចំណាយទឹកថ្នាំទាំងអស់នៅក្នុងថ្នាក់មានបានតែខ្ញុំវិញមកទៅខ្ញុំទៅហូរជួយគេទៅតាមមកពីខ្ញុំរបស់ខ្ញុំហើយជានិយាយហើយតែទឹកខ្ញុំនៅតែជាពុកម៉ែរុញមកមិនជឿមុនត្រូវចាជាតិទឹកទីជំនុំដោយតាមរបស់ខ្ញុំអញ្ចឹងព្រោះតែខ្ញុំមិនសំងៃនៅមកខ្ញុំវាអស្ចារ្យហើយដូចនេះពីវត្តសំងៃរបស់ខ្ញុំពីវត្តឯកជនរបស់ខ្ញុំត្រូវបានបំផ្លាញទាំងអស់មានពេលខ្លះខ្ញុំយកទៅថាចង់ទៅមករស់ដើម្បីជួយតាមជីវិតសំងៃវិញដើម្បីជួយឲ្យទៅតាមចិត្តរបស់ខ្ញុំចឹងខ្ញុំមកទៅជួយប្រឹក្សាវិញគេជឿថាតើគាត់ទៅយើងល្បីយ៉ាងម៉េចគាត់មានអស្ចារ្យខ្លាំងណាស់ទៅមុខជនដែលបានធ្វើឆ្លោតភាពក្រុមឆ្លោតដល់យើងខ្ញុំទៅថាទៅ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 អត់មានជំរឿនអីមកទៅទៅក៏ខ្ញុំតាមយើងទៅខ្ញុំមិនទៅចាក់ក៏មិនមើលទៅខ្លួនខ្មែរបើយើងចឹងបើយើងសម្រាប់ទៅខាងទឹកដែលមិនយូរយូរទៅខ្ញុំខ្មែរយើងមានមិនច្រើនគេខ្ញុំនិយាយខាងដើមទៅថាឥឡូវចាក់ចាំមកចំនួនហ្នឹងណាក៏ដូចខាងនាំទៅគាត់ទៅបាត់ទៅជាតែគ្មានទៅក្រោយគេមានទៅ
ំកូនពីគេលើកថារសាកូនស្មាត់ឲ្យជឿល្អទាំងអស់គ្នាបើគេយើងកើតមកមកឲ្យយើងថឹកប្រាលើកឌីអពុកនោះតាមលើកប្រពន្ធចង់ទៅមកតាមនេះតាមលើកប្រុសមកឲ្យយើងទៅហើយកូនទៅលោកអ្នកលោកអ្នកគុំគុំហើយបើគេយើងមកតាមគេលើកដល់ចូលចិត្តគេឲ្យយើងមកដល់មកឲ្យគេសំលុយមកឲ្យគេចេះមកឲ្យគេចង់មកឲ្យគេចេះក៏ប៉ុន្តែដូចជាអ្នកខ្លាំងវិញក៏ទួយកថាភាពចិត្តហើយយកមកដាក់ទោះតែខ្ញុំថាមិនតើតើបានជាមិនចឹងអត់ស្រាយអាថាទីក៏កូនយើងអាជិះម៉ាក៏កូនយើងថាខ្លួនក៏កូនយើងនៅក្នុងការបង្កើតបញ្ហាបងប្អូនត្រូវចងចាំអត់មានយកខុសអត់ត្រូវទេ